ដែលជាអ្នកដឹកនាំភាសាថាគាត់អ្នកដឹកនាំនឹងពិតជាអស្ចារ្យមែនដែលចេះរកដំណោះស្រាយក្នុងការទាញអបតេតទាំងពីរនឹងវាធ្វើកិច្ចព្រមព្រៀងមួយដើម្បីរកដំណោះស្រាយល្អចាហើយសម្រាប់ប្រទេសណាគឺយើងមានតែព័ត៌មានប៉ុណ្ណឹងទេយើងសូមលើកឡើងតែតំណងលោកបូរីចនសឹងគឺគាត់ខំប្រឹងប្រែងក្នុងការស្វែងរកវិធីសាស្ត្រក៏ដូចជាដំណោះស្រាយក្នុងការចាក់ចែងពីសហភាពអឺរ៉ុបចាហ្នឹងមានតែព័ត៌មានតកតងទៅនឹងបញ្ហាជាតិបុ
ប្រវត្តិលុយយូរ៉ូធ្លាប់ឡើងដល់ 1.3 1.20 ជាតម្លៃធួររបស់លុយយូរ៉ូអញ្ចឹងតម្លៃដែលទាបរបស់លុយយូរ៉ូគឺ 1.10 ហ្នឹងហើយជាមួយរយៈចុងក្រោយនេះអញ្ចឹងបើសិនជាលុយយូរ៉ូខ្ញុំគិតថាការឡើងនិងការចុះរបស់វាស្ថិតក្នុងលំហយ៉ាងច្រើន200% ទៅ300%បានថាអាចយូរ៉ូអាចស្ទុះឡើងដល់ 1.13 ឬក៏អាចចុះដល់ 1.10.00 ឬក៏ស្ដាយទីហ្នឹងបានថាការត្រឡប់ទៅវិញទៅមកអស់លុយយូរ៉ូក្នុងសភាពប្រព័ន្ធយើងដឹងថាសាភីអឺរ៉ុបកំពុងមានបញ្ហាទីមួយការចាក់ចេញពីសាភីអឺរ៉ុបចាក់ចេញរបស់អង់គ្លេសពីសាភីអឺរ៉ុបអញ្ចឹងធ្វើសាភីអឺរ៉ុបសេដ្ឋកិច្ចក៏រៀងរង្គោះរង្គើបានថាភាពវិញ្ញាណញ៉ៃនេះពាណិជ្ជកម្មរវាងអឺរ៉ុបនិងអង់គ្លេសក៏នៅមានបញ្ហាដែរឡើយអញ្ចឹងផ្នែកផ្សេងៗនេះនៅមានបញ្ហាធ្វើលុយយូរ៉ូលុយយូរ៉ូទាំងលុយយូរ៉ូទាំងលុយផោននៅមានកម្រិតសម្ពាធខ្ពស់ហើយយើងក៏លេងមើលលុយសេរីលុយសេរីក្នុងមួយរយៈកាលនេះអូសូលីស្ថិតនឹងតម្លៃ 0.67-68 ស្ដារទីទួចអូសូលីមានការងើបឡើងក៏ងើបឡើងមួយដែរដោយសារអីយើងដឹងថាស្ថានភាពបច្ចុប្បន្នចិនជាមួយនឹងអាមេរិកក៏កំពុងតែមានបាត់នៅឡើយមិនថាពាក់ព័ន្ធនឹងទំហំនៃកម្មថានៃគ្រឹះនៃកម្មការចរចាគ្នាទៅហើយណាមួយទៀតនយោបាយរបស់ដូណាល់ត្រាំគាត់មានការរវត្តលឿនម្ដងគាត់ថាថាដាក់ពន្ធទៅលើចិនម្ដងគាត់ថាមិនដាក់ម្ដងគាត់ថាចិនជាសត្រូវរបស់គាត់ម្ដងគាត់ថាចិនជាសត្រូវមួយដែលល្អចិនផ្នែកចិត្តសាស្ត្រនយោបាយរបស់គាត់នេះគាត់មានការកលប់ទៅលើទីផ្សារខ្លាំងមែនតើអញ្ចឹងការជួញដូរក្នុងស្ថានភាពបច្ចុប្បន្ននេះយើងមានការប្រញាប់ហើយខ្ញុំគាត់ថាលូអ៊ីសលីទោះជាមានការងើបឡើងក៏ងើបឡើងឆ្នាំនេះលុះត្រាតែចិនហើយនឹងសហរដ្ឋអាមេរិកមានការចរចាជាមួយពាណិជ្ជកម្មណាមួយដែលសំស្របនិងមានកិច្ចព្រមព្រៀងណាមួយជាមួយនឹងបញ្ចប់នៅសង្គ្រាមពាណិជ្ជកម្មនោះទើបអូស្ត្រាលីអាចមានឱកាសក្នុងការងើបឡើងទៅរកកម្លាំងចាស់ឲ្យវិញ 0.7 គុណឬក៏ 0.71 ប៉ុន្តែក្នុងស្ថានភាពបច្ចុប្បន្នអូស្ត្រាលីនឹងមានការសេចក្តីចុះនៅឡើយបាទហើយខ្ញុំបន្ថែមទៅលើព័ត៌មានមានទីទួចតម្លៃមាសហៅថាជាការជាតពលនៃតម្លៃអត់សន្ទុះជាតពលនៃព័ត៌មានចុងសប្តាហ៍រវាងដែលធ្វើការប្រកាសដាក់ពុនក្រៃក្រែងពីលោករ៉ុនត្រាំទៅលើប្រទេសចិនអញ្ចឹងមានថាស្ថានភាពព័ត៌មាននេះវាអាចមានការជាតពលយ៉ាងច្រើនក្នុងសប្តាហ៍នេះអញ្ចឹងតម្លៃមាសវាអាចមានការបកមកវិញតិចតួចព្រោះថាតម្លៃនេះសម្រាប់ពេលបច្ចុប្បន្នតម្លៃត្រឹមតែក្នុង15-40ជាតម្លៃមួយដែលខ្ពស់គួរសមអញ្ចឹងការទិញក្នុងតម្លៃដែលខ្ពស់គួរមានការប្រុងប្រយ័ត្នតែក៏ប្រុងប្រយ័ត្នមួយទៀតដែរនៅពេលដែលមាន breaking news ណាមួយតែជនគួរតែធ្វើការកំណត់នៅហានិភ័យក្នុងឯបានមិនជាការពៀនៅថ្ងៃនេះក្នុងឯបានដោយសារតែស្ថានភាពនេះមានការចេញព័ត៌មានហាក់ថាព័ត៌មានតោះហាក់ការដែលយើងមិនអាចរំពឹងទុកបានវាព្រៀមនៃការចេញអញ្ចឹងវាអាចធ្វើការប៉ះពាល់ទៅលើតម្លៃមានអាចជាតពលលើតម្លៃមានការឡើងចុះក្នុងកម្ពស់ណាមួយដែលអាចថាធំគួរសមអញ្ចឹងការជួញដូរគួរតែមានភាពប្រុងប្រយ័ត្នជាមុននឹងធ្វើការការការពារហានិភ័យរបស់ផ្នែករបស់យើងហើយសម្រាប់មួយរយៈកាលនេះខាងក្រុមហ៊ុន GG Investment ក៏បានផ្ដល់នៅប្រម៉ូសិនពិសេសរាល់ការបើកផ្នែកអតិថិជនអាចទទួលបានប្រាក់បន្ថែមរហូតដល់ 30% អញ្ចឹងកុំឲ្យឱកាសនេះកន្លងទៅអតិថិជនអាចធ្វើការដំណងខ្ញុំបានផ្ទាល់ដើម្បីសាកសួរព័ត៌មានបន្ថែមដែលមានលេខទូរស័ព្ទ0988383848ខ្ញុំបានចាលេខទូរស័ព្ទរបស់ខ្ញុំ0739686868បាទយើងទាំងពីរនាក់ក៏សូមអរគុណសូមជម្រាប